ីតូចត្រីធំនិយាយថាអង្គទុកឲ្យតាបាយកញ្ចប់ទឹកត្រីមានអំពើចៃមានស្រាបាយកញ្ចប់ទឹកត្រីមានអំពើចៃមានស្រាឲ្យតាហូបតាភាសាក្រន់មានកំឡាំងឲ្យតាហូបតាភាសាក្រន់មានកំឡាំងតែឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់អីចាស់ប៉ះចំសំបុកស្រាំងកំពុងតែឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់អីចាស់ប៉ះចំសំបុកស្រាំងនំចៅរត់រមងរមាំងក៏ព្រោះតែខ្លាចស្រាក់តិចនំចៅរត់រមងរមាំងក៏ព្រោះតែខ្លាចស្រាក់តិចតារត់ចូលព្រៃអីចាំងយាយរត់ហួសទៅលេចតារត់ចូលព្រៃអីចាំងយាយរត់ហួសទៅលេចស្រាប់តែតាស្រាំងតិចមុខឡើងពេញដូចក្មេងស្រាប់តែតាស្រាំងតិចមុខឡើងពេញដូចក្មេងឆ្ងាញ់អីចាស់ប៉ះចំសំបុកស្រាំងកំពុងតែឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់អីចាស់ប៉ះចំសំបុកស្រាំងនំចៅរត់រមងរមាំងក៏ព្រោះតែខ្លាចស្រាក់តិចនំចៅរត់រមងរមាំងក៏ព្រោះតែខ្លាចស្រាក់តិចតារត់ចូលព្រៃអីយ៉ាងជ័យរត់ហួសទៅលេចយ៉ាតារត់ចូលព្រៃ